ជាសួស្តីបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មានតាមសង្គម YouTube ទាំងអស់គ្នាបាទនៅពេលនេះដែរជួបជាមួយខ្ញុំអាចដែរបាទនៅពេលនេះខ្ញុំអាចមានព័ត៌មានមួយបាទតកតនឹងចំណេះដឹងបាទសុខភាពបាទហើយព័ត៌មាននេះដែរគឺមានចំណងជើងថាបាទដឹងអត់ក្នុងចិត្តប្រុសប្រុសគិតថាបាទគិតយ៉ាងណាប្រសិនបាទអ្នកគ្មានរោងលើប្រដាប់ភេទបាទនេះគឺសំដៅទៅនឹងស្ត្រីស្ត្រីបាទបាទតាមពាក្យចចាមរាមតតគ្នាថាបាទជាស្រីបាននិយាយថាមនុស្សស្រីដែលគ្មានរោមលើប្រដាប់ភេទឬក៏បណ្ដាប់បន្តពូជបាទជាមនុស្សចង្រៃបាទហេតុនេះហើយទើបបរោះមួយចំនួនរត់ចោលអ្នកប្រសិនបើគាត់បានរកឃើញថាគ្មានរោមលើថ្ងាសនៃប្រដាប់បន្តពូជបាទប៉ុន្តែតាមការសិក្សាពីទស្សនវដ្តីអសត់ផ្លូវភេទបានបង្ហាញថាបរោះភាគច្រើនចូលចិត្តមនុស្សស្រីដែលគ្មានរោមលើថ្ងាសទៅវិញបាទតាមរយៈការសិក្សាអ្នកស្រាវជ្រាវបានសាកសួរបុរសនិងស្ត្រីនៅសាកលវិទ្យាល័យចំនួន1110នាក់ពីរបៀបថែទាំរោមថ្ងាសរបស់ពួកគេបាទហើយពួកគេចូលចិត្តរោមថ្ងាសទៅលើប្រដាប់ភេទរបស់គូស្នេហ៍ដោយរបៀបណានោះបាទលទ្ធផលបានបង្ហាញថាទាំងបុរសនិងស្ត្រីភាគច្រើនរក្សារោមថ្ងាសបាទក្រមឲ្យមានរបៀបរៀបរយអ្នកចូលរួម 95% បានតម្រាំបាទឬក៏កោលើរោមថ្ងាសរបស់ពួកគេចោលក្នុងរយៈពេល4សប្តាហ៍ម្ដងបាទទាំងបុរសនិងស្ត្រីច្រើនតែកោរោមថ្ងាសចោលប្រសិនបើពួកគេចង់រោមភេទបាទដោយប្រើមាត់បាទក្នុងពេលឆាប់ឆាប់បាទរោមថ្ងាសបាទឡើងក្រាស់មនុស្ស 5% ដែលមិនកោបាទច្រើនជាងបុរសបាទតាមការវាស់ស្ទង់បរោះភាគច្រើននិយាយថាបាទក្រោយរយៈពេល4សប្តាហ៍ពួកគេតែងតែតម្រឹមរោមថ្ងាសបន្តិចបាទនឹងទុកវាឲ្យដោះឯងបាទតាមការវាស់ស្ទង់បរោះ 60% ចូលចិត្តគូស្នេហ៍ដែលគ្មានរោមថ្ងាសបាទបរោះដែលនៅសល់មិននិយាយបាទនិយាយថាពួកគេចូលចិត្តគូស្នេហ៍ដែលមានរោមថ្ងាសខ្លះៗឬក៏បរោះមួយចំនួនទៀតនិយាយថាបាទបញ្ហារោមថ្ងាសពិតជាបញ្ហាគ្មានបញ្ហាឡើយចំពោះពួកគេបាទចុងតាមការយកព័ត៌មានបានឲ្យដឹងទៀតថាមនុស្សស្រីបែងចែកភាពចូលចិត្តនៃបរោះដែលគ្មានរោមលើប្រដាប់ភេទជា4ផ្លូវបាទបាទការរោមថ្ងាសចោលទុកតែបន្តិចក្នុងបាទគឺទុកវាបាទធ្វើឲ្យរីកក្រាស់ឡើងបាទគ្រាន់តែតម្រឹមមិនកោឲ្យអស់បាទនឹងមិនខ្វល់ពីបញ្ហារោមថ្ងាសបាទដូច្នេះហេតុផលដែលអ្នកកោរោមថ្ងាសដោយសារតែចំណងចូលចិត្តរបស់ពួកគេបាទស្ត្រីមួយចំនួននិយាយថាពួកនាងធ្វើឲ្យបាទវាក្រាស់ឡើងព្រោះពួកនាងគិតថាបាទវាស្អាតហើយធ្វើឲ្យការរំភើបកាន់តែមានសេចក្តីសុខបាទនេះជាទស្សនៈមួយផ្សេងទៀតបាទនេះមិនមែនថាស្ត្រីដែលអត់មានរោមនៅលើប្រដាប់ភេទគឺជាស្ត្រីយ៉ាងណាទេបាទគឺមិនមែនយ៉ាងទេបាទអ្នកខ្លះចូលចិត្តស្ត្រីដែលអត់មានរោមហើយអ្នកខ្លះទៀតចូលចិត្តបាទរោមស្ដើងហើយអ្នកខ្លះទៀតនោះចូលចិត្តរោមក្រាស់ចឹងវាតាមចំណងចំណូលចិត្តរបស់គាត់មិនមែនថាអត់ទេវាយ៉ាងណានោះទេបាទថាចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងបាទសូមបងប្អូនទាំងអស់គ្នាសូមកុំភ្លេចចុច Subscribe Like និង Share ដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗទៀតបាទសូមអរគុណ។